ពេលនេះលោកសវណ្ណរិទ្ធីលំអិតព័ត៌មានពីប្អូនហុងច្បាស់ច្បាស់ហើយពីមូលហេតុឈានទៅដល់នៃការបាត់បង់ជីវិតបងប្អូនជាទីគោរពរាប់អានករណីបាត់បង់ជីវិតប្អូនហុងធ្វើឲ្យមានករណីភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលម្នាក់ម្នាក់អាណិតអាសូរយ៉ាងខ្លាំងក៏នឹកឃើញដល់ស្នាមញញឹមក៏ដូចជារូបភាពកំប្លែងកំប្លែងបាទដែលជារូបភាពកំប្លែងស្ងួតរបស់ក្មួយហុងដែលកើតមានឡើងជាបន្តបន្ទាប់និងផ្ដល់ស្នាមញញឹមដល់បងប្អូនម
ត់ដែលធ្លាប់ឃើញគាត់នៅពេលកន្លងទៅប្អូនហុងបាទគឺជាកុមារាមួយរូបបាទដែលតែងតែមានមហាជនអាណិតអាសូរជាក្មេងអនាថាដែលពុំមានសាច់ញាតិពុំមានបងប្អូនទទួលខុសត្រូវដែលប្រឡែងគ្នាចោលដើរពេញទឹកពេញដីគ្មានសេចក្តីសុខក៏ដូចជាគ្មានភាពកក់ក្ដៅប្អូនហុងបាទត្រូវបានអង្គការមួយយកទៅចិញ្ចឹមនឹងដើម្បីឲ្យរៀនសូត្រប៉ុន្តែដោយសារតែគេរស់នៅក្នុងអង្គការគ្មានសេរីភាពគេក៏បានចាប់ផ្ដើមលួចរត់ចេញពីអង្គការនោះបាទមកនៅខាងក្រៅដោយពួកគេចង់រស់នៅបែបគេដែលចង់រស់នៅបែបមានសេរីភាពចង់រស់នៅបែបដើរហើរដោយសេរីនៅក្នុងករណីនេះផងដែរតែធ្វើឲ្យមហាជនជាច្រើនមានការអាណិតអាសូរយ៉ាងខ្លាំងចំពោះបញ្ហានៃការបាត់បង់ជីវិតរបស់ប្អូនហុងថ្ងៃនេះផងដែរលោកសវណ្ណរិទ្ធីក៏បានទៀបចំនិងរៀបរាប់យ៉ាងលម្អិតបាទជាមួយនឹងករណីនេះជុំវិញព័ត៌មានរបស់ប្អូនហុងប្រិយមិត្តប្រកាសជាបានជ្រាបច្បាស់ទៅហើយដោយឡែកបាទមិនអោយងឿងឆ្ងល់ទេបាទយើងទៅតាមរយៈប្រភពព័ត៌មានរបស់លោកសវណ្ណរិទ្ធីលោកបានចេញនៅព័ត៌មានលម្អិតនៃគ្រោះថ្នាក់ចរាចរណ៍មួយបាទដែលប្អូនហុងដែលជាក្មេងប្រុសអាណាថាបាទយ៉ាងច្បាស់ថាបាទតាមការបញ្ជាក់គឺលោកសានសុកសេហាដែលជានាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបញ្ជាក់ប្រាប់ TVSB ថាបាទប្អូនហុងនឹងត្រូវបានសមត្ថកិច្ចយកទៅបូជានៅវត្តព្រែកលៀបនៃសង្កាត់ព្រែកលៀបបាទខណ្ឌជ្រោយចង្វានៅវេលាម៉ោង12ថ្ងៃត្រង់ថ្ងៃទី13ខែមិថុនាឆ្នាំ2021បាទម្សិលមិញនេះបាទគឺករណីរៀបចំរួចរាល់ហើយបាទយោងទៅតាមការបញ្ជាក់លម្អិតឈានទៅដល់នៃការបាត់បង់ជីវិតបាទដំបូងឡើយគឺមានរថយន្តកូរ៉េមួយគ្រឿងបាទដឹកម៉ាស៊ីនភ្លើងហើយគាត់មិនដឹងថាបាទប្អូនហុងតោងរថយន្តគាត់នៅខាងក្រោយនេះតាំងពីពេលណានិងកន្លែងណានោះទេស្រាប់តែមួយសន្ទុះក្រោយមកបាទមានម៉ូតូកង់3មួយគ្រឿងបានជីកអែបគាត់នៅពេលដែលឃើញក្មេងបាទកំពុងតែតោងនៅលើរថយន្តពីខាងក្រោយក៏បានប្រាប់ម្ចាស់តកង់រថយន្តកូរ៉េសណ្ដងម៉ាស៊ីនភ្លើងនោះថាមានក្មេងតោងពីក្រោយរថយន្តរួចហើយម្ចាស់រថយន្តបាទកូរ៉េដឹកម៉ាស៊ីនភ្លើងនោះឮដូច្នេះគាត់ក៏ចាប់ផ្ដើមអែបគៀននៅពេលដែលអែបយឺតទៅយឺតទៅមិនដឹងយ៉ាងម៉េចប្អូនហុងចាប់ផ្ដើមអស់ដៃទុនដៃទុនជើងរួចក៏ហក់ចុះពីលើរថយន្តបាទបណ្ដាលឲ្យម៉ាស៊ីនភ្លើងនៅពីខាងក្រោយរថយន្តកិនក្មួយប្រុសរហូតដល់បាត់បង់ជីវិតនៅពេលដែលបាទបញ្ជូនទៅដល់ពាក់កណ្ដាលផ្លូវបាទកំពុងតែយកទៅមន្ទីរពេទ្យនោះនៅពេលនោះផងដែរធ្វើឲ្យមានការសោកស្ដាយយ៉ាងខ្លាំងដោយម្ចាស់ឡានកូរ៉េគាត់ប្រាប់ថាគាត់មិនដឹងថាប្អូនហុងនេះតោងពីពេលណានោះទេហើយក៏មិនដឹងថាតោងពីកន្លែងណាដែរដោយសារតែក្មួយប្រុសនេះរពឹសពេកហើយមិនត្រឹមតែប៉ុណ្ណោះបើក្មួយប្រុសអាណាថានេះបើគឺបន្សល់ត្រឹមតែស្នាមញញឹមក៏ដូចជាមុខមាត់កំ pl ែងស្ងួតតែប៉ុណ្ណោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like